គណិតវិទ្យារីករាយថ្ងៃនេះយើងនឹងរៀនអំពីការប្រៀបធៀបទីតាំងលំហាត់ទី1ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនកូនកូនកូនមើលរូបភាពនេះតើសត្វឆ្កែនៅឯណាកូនចាសត្វឆ្កែគឺនៅក្រោមតុកចំណែករូបប្រអប់នឹងសត្វឆ្កែនេះវិញតើសត្វឆ្កែនៅឯណាកូនត្រង់ត្រូវសត្វឆ្កែគឺនៅលើប្រអប់ដូចនេះលើនិងក្រោមឥឡូវកូនមកលេងល្បែងប្រាប់ទីតាំងរបៀបលេងគឺកូនត្រូវប្រវែងគ្នាចង្អុលទៅលើរូបភាពហើយឲ្យដៃគូប្រាប់អំពីទីតាំងនៃរូបភាពនោះឧទាហរណ៍តុលានិងមុខហាពួកគេប្រវែងគ្នាចង្អុលរូបភាពម្ដងម្នាក់ដោយតុលាគឺជាអ្នកចង្អុលមុនលើក្រោមដូចនេះកូនអាចលេងចង្អុលរូបភាពទាំងអស់នេះជាមួយមិត្តភក្តិរបស់កូនបាន